បាទជំរាបសួរក៏ដូចជាសួស្តីទៅកាន់ប្រិយមិត្តបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីបាទប្លុកថ្មីបាទថ្ងៃនេះបាទមកជួបជាមួយនឹងបាទខ្ញុំទៀតហើយនៅវីដេអូប្លុកបែបបាទស្រែបាទលក្ខណៈបាទគ្រូសាបាទទៅមកប្រជុំនេះអត់ឲ្យខាតទេមិនមកក៏បានមួយវីដេអូដែរដើម្បីទុកជាអនុស្សាវរីយ៍សម្រាប់បាទຕົកមើលនៅបាទឆ្នាំបាទក្រោយបាទថ្ងៃនេះក៏មានការចូលរួមពីបាទប្រិមិត្តជាច្រើនសិតសឹងតែជាបងប្អូនបាទហើយអ្វីដែលសំខាន់នោះគឺមានបាទវត្តមានរបស់អុកញ៉ាបាទឈងហាន់បាទចូលរួមដែរនៅថ្ងៃនេះបាទអត់សូវស្គាល់គាត់ទេបាទអ្នកខ្លះបាទគាត់អត់សូវជាចេញមុខអីទេបាទនៅក្នុងបណ្ដាញសង្គមបាទរបស់យើងបាទដូច្នេះហើយអ្នកដែលស្គាល់គាត់គឺបាទមានតិចមែនតែនបាទនេះគឺជាបាទទេសភាពនៅខាងភូមិអំពៅព្រៃបាទឃុំសំប្រួយស្រុកស្ទូងខេត្តកំពង់ធំបាទហើយខ្ញុំជឿជាក់ថាបាទទេសភាពខេត្តនេះមិនថាភូមិណាបាទខេត្តណាទេបាទស្រុកណាទេគឺប្រហែលជាមិនខុសគ្នាទេបាទសម្រាប់បាទទេសភាពបាទក៏ដូចជាបាទទឹកជំនន់បាទប្រព័ន្ធធារាសាស្ត្រអីគឺថាมันខុសគ្នាទេបាទបច្ចុប្បន្ននេះគឺថាសម្រាប់ខេត្តនេះគឺថាទេសភាពបាទគឺថាស្រូវខៀវស្ងាត់បាទពេញស្រែតែម្ដងប៉ុន្តែមានតំបន់ខ្លះក៏មានការលិចទឹកដែរបាទសម្រាប់បាទស្រូវស្រែប្រជាពលរដ្ឋរបស់យើងដោយដែលបានឃើញបាទស្រាប់អញ្ចឹងបច្ចុប្បន្ននេះយើងមានប្រព័ន្ធធារាសាស្ត្រក៏ដូចជាប្រព័ន្ធរំដោះទឹកបាទมันដូចជាมันបាទមានទឹកជំនន់អីធំដុំដោយពីកាលបាទយើងអត់ទាន់មានប្រព័ន្ធធារាសាស្ត្រដោយដែលបានឃើញនៅក្នុងវីដេអូនេះទេគឺថាពេលខ្លះយើងមានទឹកជំនន់លិចស្រូវប្រជាពលរដ្ឋក៏ដូចជាពេលខ្លះបាទទឹកជំនន់ធំលិចទៅដល់បាទថ្នល់បាទជាតិដែលសល់តាំងពីសម័យបារាំងបាទផ្លូវជាតិលេខ6បាទពេលខ្លះក៏បាទឈានទៅដល់ការលិចផងដែរដូចជាជាក់ស្ដែងនៅក្នុងឆ្នាំ2016ប៉ុន្តែក្រោយប្រហែលឆ្នាំនេះតាំងពីមានប្រព័ន្ធបាទអាចថាប្រព័ន្ធធារាសាស្ត្រឬក៏ប្រព័ន្ធរំដោះទឹកនេះគឺថាអត់ដែលមានទឹកជំនន់អីបាទធំដុំទេបាទឥឡូវយើងងាកមក vlog របស់យើងបាទវិញម្ដងបាទថ្ងៃនេះគឺបាទយើងទៅបាទលក្ខណៈបាទគ្រូសាបាទមានបងថ្លៃមានប្អូនថ្លៃបាទមានបងមានប្អូនរបស់ខ្ញុំហើយយើងដាក់ស្ទូចទៅ2បាទទៅស្ទូចត្រីប៉ុន្តែប្រើនុយត្រីឆ្លាំងបាទស្ទូចថ្ងៃនេះអត់មានបានអីសំបីតែមួយបាទប៉ុន្តែត្រីបាទមានបាទសម្រាប់ត្រីមានប៉ុន្តែគាត់ថាយើងស្ទូចអត់បានទេបាទត្រីបងប្អូនយើងដាក់មងដាក់លបដាក់ត្រួយបានហើយគាត់ក៏បានចែកមកឲ្យខ្ញុំបាទខ្លះដែរបាទថ្ងៃនោះប៉ុន្តែសម្រាប់ការស្ទូចរបស់ពូយើងវិញបាទអត់មានបានអីទេបាទទៅសម្ដែងលេងទឹកថតតែវីដេអូបាទថតតែរូបបាទ selfie តែប៉ុណ្ណោះឯងបាទសបាយទេព្រោះអីយើងទៅនេះគឺថាអត់មានថាបាទគោបំណងថាបានត្រីច្រើនទេបាទក៏ទៅយកស្ទូចទៅសម្ដែងថតរូបលេងទេបាទបងប្អូនយើងឃើញទឹកហូរគឺហូរខ្លាំងមែនតើបាទយើងឈរអត់ជាប់ទេបាទយើងឈរអត់ជាប់ទេបាទប៉ើងទៅតាមទឹកតើយើងបដែតរាប់ច្រាំងហើយយើងបាទតោងច្រាំងឡើងបើសិនជាពុំនោះទេយើងដោយទៅតាមទឹកបាទហើយបាទយើងបាទខ្ញុំឃើញក្មេងៗលេងបាទទឹកយើងព្រួយបារម្ភដែរបាទផ្លៃលោគាត់អត់ចេះហែលអត់ចេះអីទៅគាត់មានបញ្ហាលងទឹកអីចឹងណាបាទអញ្ចឹងមានតែអំពាវនាវដល់បាទបងប្អូនយើងដែលនៅក្បែរទឹកបាទដែលមានបាទទឹកហូរខ្លាំងចឹងគូតែបាទប្រុងប្រយ័ត្នមែនទែនសម្រាប់បាទកូនផងដែរបាទពីព្រោះអីពីមួយឆ្នាំទៅមួយឆ្នាំបាទយើងទទួលបានព័ត៌មានជាច្រើនបាទតកតងជាមួយនឹងបញ្ហាបាទគ្រោះថ្នាក់ដោយសារបាទការលងទឹកក៏ដូចជាបញ្ហាបាទផ្សេងបាទថ្មីនេះយើងក៏ឃើញមានបាទការលងទឹកបាទនៅឯបាទសមុទ្រស្នេហ៍បាទយើងបាទលើដំណឹងហើយយើងមានតែបាទការសោកស្ដាយហើយបញ្ហាមួយទៀតនោះគឺបាទមានដល់ថ្នាក់ទៅបាទបញ្ហាបាទផ្លូវទឹកបាទកណូតបុកគ្នាក៏មានបញ្ហារបួសដែរបាទព័ត៌មានដែលយើងឮហើយយើងសង្វេគបាទដូច្នេះហើយមានតែបាទការចូលរួមប្រុងប្រយ័ត្នទាំងអស់គ្នាសម្រាប់បងប្អូនបាទខ្មែរយើងដែលបាទធ្វើដំណើរក៏ដូចជាបាទទៅទស្សនាតាមបាទទេសចរដែលមានទឹកបាទហូរខ្លាំងក៏ដូចជាទឹកបាទជ្រៅគូតែបាទប្រុងប្រយ័ត្នផងដែរអូ
ok về tới chắc tàu về ngày tới và lời dương về một căn bà video bà blog bỏ dương bà nó ngay bong bồn khơi tật hồ khăn chân bà đai mình xem là dương tới nó cứ dương vô tay bà sẽ tui từ bà sẽ đi dương vô bà đập đu được còn mông bà tự đu tray bà chua qua rồi chỉ tray canh bà tray lại về làng tam rọp tràng nắng bà tràn bên tên bà dương chấp tại đây của bạn này có thể vì mình bàn tràn chẳng là tại bà sân này dương miền ốc có đúc tại dự bàn tràn ai bà bà mà sẽ lo vì sẽ lo chẳng đá nè của chị tôi tới hàng nhóm của giống mà về tật hồ những gần cho cả trai cho bà mong cho ấy tự đục chẳng nè ok khi ta video rồi bao giờ có chuyện cho một đôi thì mình chọc phải đáy bà ở con phòng đáy xong rồi pre một dân để bàn bà cho rùm bà tục sana bà dương chụp kia nơi video còi tiệt